ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណជំរាបសួរប្រិមិត្តរបស់វិទ្យុបារាំងអន្តរជាតិ RFE ទាំងអស់ជាទីគោរពនិងជាទីមេត្រីនេះខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានបើកស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដោយស៊ុងសុភារីសង្គមស៊ីវិលជាង30អំពាវនាវឲ្យទម្លាក់ចោលការចោទប្រកាន់លើគណៈកម្មការរៀបចំបុណ្យសពលោកបណ្ឌិតកែមលែងស្ថាបនិកនៃគណៈបក្សសិទ្ធិមនុស្សចេញមុខជំទាស់នឹងការរំលាយគណៈបក្សនេះប្រាក់ឈ្នួលទាបបំផុតរបស់កម្មករខ្មែរគ្រប់វិស័យនឹងត្រូវកំណត់ដោយច្បាប់នៅពេលខាងមុខចិនបដិសេធលើព័ត៌មានដែលថាខ្លួនបានធ្វើចារកម្មនៅទីសាខាសហភាពអាហ្វ្រិកកិច្ចប្រជុំនៅរុស្ស៊ីដើម្បីរកដំណោះស្រាយនយោបាយឲ្យជម្លោះនៅស៊ីរីបន្ទាប់ពីនៅត្រឹងអស់ជាច្រើនឆ្នាំកំណើនសេដ្ឋកិច្ចបារាំងបានស្ទុះឡើងក្នុងឆ្នាំ2017 RFI អង្គការសង្គមស៊ីវិលជាង30បានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយនៅថ្ងៃទី30មករានេះដែលអំពាវនាវឲ្យទម្លាក់ចោលការចោទប្រកាន់ទៅលើមេដឹកនាំអង្គការសង្គមស៊ីវិលនៅកម្ពុជាចំនួន3រូបដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសសេចក្តីថ្លែងការណ៍បានកត់សម្គាល់ថាការចោទប្រកាន់តាមផ្លូវតុលាការនិងការយាយីទៅលើមេដឹកនាំអង្គការមិនមែនរដ្ឋាភិបាលនៅកម្ពុជាហាក់កំពុងបន្តកើតមានឡើងវ៉ាសំណប់លំអិតព័ត៌មានគណៈកម្មការរៀបចំបុណ្យសពលោកបណ្ឌិតកែមលីទាំង3រូបនោះរួមមានលោកប៉ាងហ៊ុនទៀងប្រធានមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យលោកមឿនតូឡានាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនៃសិទ្ធិមនុស្សនិងប្រដាជគុណប៊ុតមន្តីងស្ថាបនិកនៃបណ្ដាញប្រសង់ឯករាជ្យដើម្បីយុតិធម៌សង្គមពួកគេត្រូវបានចាប់ប្រកាន់ពីបទរំលោភលើសេចក្តីទុកចិត្តតាមមាត្រា391និងមាត្រា392នៃក្រមព្រហ្មទណ្ឌកម្ពុជាកាលពីថ្ងៃទី4ខែមករាឆ្នាំ2015ប៉ុន្តែសេចក្តីថ្លែងការណ៍រួមរបស់អង្គការសង្គមស៊ីវិលទាំង35នៅកម្ពុជាបានចាត់ទុកការចោទប្រកាន់ដែលធ្វើឡើងតាមពាក្យបណ្ដឹងរបស់លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាកាលពីថ្ងៃទី8កញ្ញាឆ្នាំ2017ថាជាការចោទប្រកាន់ដែលគ្មានមូលដ្ឋាននិងបានបង្ហាញយ៉ាងច្បាស់ថាជាការគំរាមកំហែងយាយីដើម្បីបំបិទសំឡេងសង្គមស៊ីវិលនិងអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាសេចក្តីថ្លែងការណ៍ដែលនាំមុខដោយសហគមន៍បង្កក់សហគមន៍បឹងត្របែកមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានិងអង្គការសង្គមស៊ីវិលជាច្រើនទៀតបានបន្តថាការចោទប្រកាន់ដោយមិនមានភស្តុតាងទាំងនេះហាក់កំពុងកើតឡើងចំពីដែលរដ្ឋាភិបាលបានបង្ក្រាបយ៉ាងតឹងរ៉ឹងមកលើសំឡេងជំទាស់នៅកម្ពុជាដែលធ្វើឲ្យលំហការងាររបស់អ្នកការពារសិទ្ធិមនុស្សនិងសង្គមស៊ីវិលមានការរួមតូចកាន់តែខ្លាំងឧទាហរណ៍ដូចជាការផ្អាកសកម្មភាពរបស់អង្គការសមត្ថកម្ពុជាការបិទវិជាស្ថានជាតិប្រជាធិបតេយ្យការលុបឈ្មោះអង្គការមេដាធម្មជាតិចេញពីបញ្ជីក្រសួងមហាផ្ទៃការបិទការិយាល័យវិទ្យុបរទេសនិយាយភាសាខ្មែរនិងកាសែត The Cambodia Daily ព្រមទាំងការដាក់ទោសទណ្ឌទៅលើអ្នកការពារសិទ្ធិមនុស្សដីធ្លីអ្នកស្រីទេវនីសកម្មជនប្រធានលោកហ៊ុនវណ្ណៈនិងលោកដុំគុណឌីរួមទាំងអតីតអ្នកសាព័ត៌មានវិទ្យុអាស៊ីសេរីលោកជាងសុធិរិននិងលោកអ៊ុនឈិនជាដើមនៅចុងបញ្ចប់នៃសេចក្តីថ្លែងការណ៍នេះបានអំពាវនាវជារួមសូមអញ្ញាធិការកម្ពុជាទម្លាក់ចោលការចាប់ប្រកាន់ប្រឆាំងនឹងអ្នកទាំង3រូបនិងបានអំពាវនាវរដ្ឋាភិបាលកម្ពុជាគោរពរដ្ឋធម្មនុញ្ញនិងច្បាប់ស្តីពីសិទ្ធិមនុស្សអន្តរជាតិដើម្បីធ្វើឲ្យអង្គការសង្គមស៊ីវិលអាចដំណើរការទៅមុខដោយគ្មានការរឹតបន្តឹងនិងការយាយីលោកថៃផានីក្មួយប្រសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលត្រូវបានចាប់ប្រកាន់ជំវិញការបើកទីតាំងជុលមន់ធំៗចំនួន2កន្លែងនៅអរិយខ្សាត់នោះត្រូវបានលុបឈ្មោះចេញពីកងយុទ្ធពលខេមរៈភូមិន្ទតាមការចុះផ្សាយដោយសារព័ត៌មានក្នុងស្រុកលោកថៃផានីដែលជាអតីតនាយទាហានពាក់ផ្កាយមួយត្រូវបានដកឈ្មោះចេញពីកងយុទ្ធពលខេមរៈភូមិន្ទក្នុងលិខិតចុះថ្ងៃទី19ខែធ្នូសមាជិកថាលោកថៃផានីសញ្ជាតិកម្ពុជាអូស្ត្រាលីដែលបានរៀបការជាមួយនឹងកូនស្រីរបស់បងប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងត្រូវប្រឈមមុខនឹងការជាប់ពន្ធនាគាររយៈពេល5ឆ្នាំប្រសិនបើតុលាការកាត់ទោសជំវិញករណីបើកកន្លែងលបែងស៊ីសងខុសច្បាប់មួយថ្ងៃបន្ទាប់ពីគណៈបក្សសិទ្ធិមនុស្សបានប្រកាសរំលាយខ្លួនឯងចេញពីឆាកនយោបាយនោះស្រាប់តែនៅថ្ងៃនេះស្ថាបនិកនៃគណៈបក្សសិទ្ធិមនុស្សម្នាក់គឺលោកអ៊ូចាន់រ័ត្នបានចេញមុខមកជំទាស់ទៅនឹងការរំលាយនេះតាមលោកអ៊ូចាន់រ័ត្នគ្មានហេតុផលណាដែលសមទំនោមឈានដល់ការរំលាយនោះទេសូមលោកអ្នកនាងរងចាំស្ដាប់ហេតុផលលម្អិតរបស់លោកអ៊ូចាន់រ័ត្ននៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនាពេលបន្តិចទៀត
សិក្ដីព្រៀងច្បាប់ស្ដីពីប្រាក់ឈ្នួលអបអបរមាត្រូវបានលើកយកមកពិភាក្សានៅព្រឹកថ្ងៃទី30មករានេះនៅសន្តិការគីភ្នំពេញតាមរយៈកិច្ចពិគ្រោះយោបល់ត្រីភាគីរួមមានក្រសួងការងារភាគីសាជីពនាយកចក្នុងនាយកជួយ ការជជែកអំពីច្បាប់កំណត់ប្រាក់ឈ្នួលអបអបរមានៅកម្ពុជាលើគ្រប់វិស័យពេលនេះធ្វើឡើងបន្ទាប់ពីសេចក្តីព្រៀងនេះឆ្លងកាត់ការជជែកគ្នាចំនួន2លើកមកហើយព្រមទាំងដាក់ឲ្យមានសិក្ខាសាលាពិគ្រោះយោបល់ចំនួន2លើកដូចគ្នាញឹមសុផាលជួនព័ត៌មានបន្ទាប់ពីការជជែកគ្នាត្រីភាគីនៅថ្ងៃនេះដែលជាការពិគ្រោះយោបល់លើកចុងក្រោយសេចក្តីព្រៀងច្បាប់នេះនឹងត្រូវទៅដល់ដៃអន្តរក្រសួងនិងអំឡុងខែក្រោយនេះហើយ តាមរយៈយន្តការត្រីភាគីនេះលោកអិតសំហេងរដ្ឋមន្ត្រីក្រសួងការងារដែលជាប្រធានអង្គប្រជុំបានថ្លែងថាសេចក្តីព្រៀងច្បាប់ស្តីពីប្រាក់ឈ្នួលអបអបរមានេះមានសារៈសំខាន់ណាស់ព្រោះវានឹងផ្តល់ប្រយោជន៍ច្រើនដល់កម្មករនិយោជិតពោលគឺធ្វើឡើងក្នុងបំណងលើកកម្ពស់ជីវភាពរស់នៅសមរម្យបង្កើតឱកាសការងារនិងបង្កើនផលិតភាពការងាររបស់កម្មករនិយោជិតព្រមទាំងជំរុញបរិយាកាសវិនិយោគឲ្យកាន់តែប្រសើរឡើងនៅកម្ពុជា លោករដ្ឋមន្ត្រីបន្ថែមថាការកំណត់ប្រាក់ឈ្នួលអបអបរមានៅកម្ពុជាតាមរយៈយន្តការច្បាប់គឺជាយន្តការដ៏រឹងមាំមួយក្នុងការធានាឲ្យបាននូវប្រាក់ឈ្នួលអបអបរមាមួយសមស្របតាមបែបវិទ្យាសាស្ត្រដែលផ្អែកទៅលើលក្ខខណ្ឌវិនិច្ឆ័យបែបសង្គមនិងសេដ្ឋកិច្ចតាមរយៈក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអបរមាដែលមានតំណាងស្មើគ្នាមកពីភាគីនយោជកនយោជកនិងភាគីរដ្ឋាភិបាល លោកអាត់ថុនប្រធានសហភាពការងារកម្ពុជាដែលជាសមាជិកម្នាក់មកពីភាគីសហជីពនៅក្នុងកិច្ចពិភាក្សាពង្រឹងច្បាប់នេះបានបានដឹងថាសេចក្តីព្រៀងច្បាប់នេះជាទូទៅអាចទទួលយកបានដោយសារពង្រឹងច្បាប់នេះត្រូវបានរួមបញ្ចូលពីលទ្ធផលនៃកិច្ចប្រជុំកន្លងមករវាងភាគីសហជីពនិងនិយោជកនិងមានខ្លឹមសារស្របទៅតាមច្បាប់ការងារនិងអនុសញ្ញាការងារអន្តរជាតិផងដែរ ពលគឺមានចំណុចល្អនិងចំណុចមួយចំនួនក៏អ្នកសហជីពមិនសូវពេញចិត្តដែរនេះបើតាមលោកអាធុនសូមបញ្ជាក់ថាសេចក្តីព្រៀងច្បាប់កំណត់ប្រាក់ឈ្នួលអបអបរមានេះនឹងគ្របដណ្ដប់ទៅលើគ្រប់វិស័យការងារទាំងអស់នៅក្នុងប្រទេសកម្ពុជា បច្ចុប្បន្នការកំណត់ប្រាក់ឈ្នួលអបអបរមាត្រូវបានគេធ្វើឡើងតែទៅលើវិស័យកាត់ដេរតែមួយប៉ុណ្ណោះខណៈវិស័យសំណង់ទេសចរណ៍ព្រៃឈើនិងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធប្រាក់ឈ្នួលពួកគេត្រូវបានកំណត់ដោយបបោមាត់នយោជកនៅឡើយ ទោះយ៉ាងណាវិស័យវាយនភ័ណ្ឌកាត់ដេរនិងដេរស្បែកជើងកម្ពុជាបានដើរទៅមុខមួយជំហានមុនគេហើយដោយឆ្នាំ2018នេះកម្មករោងចក្រកាត់ដេរទទួលបានប្រាក់ឈ្នួលអបអបរមាចំនួន170ដុល្លារក្នុងមួយខែបូករួមនឹងប្រាក់លើកទឹកចិត្តផ្សេងៗទៀតកម្មករម្នាក់ទទួលបានប្រហាក់ប្រហែលជា200ដុល្លារក្នុងមួយខែ ប្រាក់ឈ្នួលអបអបរមាលើវិស័យកាត់ដេរកម្ពុជាត្រូវគេមើលឃើញថាលើសប្រទេសមួយចំនួនដែលមានការប្រកួតប្រជែងលើវិស័យដូចគ្នាគឺចាប់ពី 67 ដុល្លារទៅដល់ 134 ដែលសំងាត់មកជម្រាបពីព័ត៌មានអន្តរជាតិវិញដល់និយាយពីទំនាក់ទំនងសារ៉ាមិចនិងរុស្ស៊ីក្រសួងហិរញ្ញវត្ថុអាមេរិកនៅយប់ថ្ងៃច័ន្ទម្សិលមិញបានបញ្ចេញបញ្ជីឈ្មោះមន្ត្រីនិងមហាសេដ្ឋីរុស្ស៊ីដែលស្និទ្ធនឹងលោកប្រធានាធិបតីពូទីននិងដែលជាមុខសញ្ញានៃការដាក់ទណ្ឌកម្មនៅក្នុងសំណុំរឿងរុស្ស៊ីជ្រៀតជ្រែកចូលក្នុងកិច្ចការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2016នៅថ្ងៃម្សិល
ងកិច្ចការនយោបាយអាមេរិកនិងថារុស្ស៊ីទំនងជានឹងអាចជ្រៀតជ្រែកលោកដៃម្ដងទៀតនៅក្នុងការបោះឆ្នោតសភាអាមេរិកនាចុងឆ្នាំ2018នេះតើបញ្ជីឈ្មោះដែលអាមេរិកធ្វើឡើងនៅថ្ងៃច័ន្ទនេះមានន័យនិងមានផលប៉ះពាល់យ៉ាងម៉េចទៅលើរុស្ស៊ីយើងនឹងត្រឡប់មកនិយាយអំពីរឿងនេះនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀតដោយមានបទអន្តរកម្មពីឈីវផាយើងបែរមកនិយាយពីចិននិងអាហ្វ្រិកចិនហើយនិងសហភាពអាហ្វ្រិកបានបដិសេធរួមគ្នាលើព័ត៌មានចុះផ្សាយដោយកាសែតបារាំងលឹមម៉ុងដែលថាទីក្រុងបេកាំងបានធ្វើចារកម្មរយៈពេល5ឆ្នាំពីឆ្នាំ2012ដល់ឆ្នាំ2017លើទីស្នាក់ការសហភាពអាហ្វ្រិកប្រចាំនៅទីក្រុងអាឌីសអាបេបាប្រទេសអេត្យូពីលោកគួងវ៉េលីនឯកអគ្គរដ្ឋទូតចិនប្រចាំសហភាពអាហ្វ្រិកបានយល់ឃើញថាព័ត៌មានមួយនេះពិតជារឿងដែលគួរឲ្យភ្ញាក់ផ្អើលតែជាព័ត៌មានមិនពិតនិងមិនទំនងទាល់តែសោះគុជគុនធីរ៉ាជូនព័ត៌មាន
គឺនៅក្នុងអត្តបទមួយចេញផ្សាយក្នុងថ្ងៃសុក្រទី26មករាដែលកាសែតបារាំងលឺមុងបានសរសេរថាទិន្នន័យនៅក្នុងម៉ាស៊ីនកុំព្យូទ័រទាំងអស់ស្ថិតក្នុងទីស្នាក់ការសហភាពអាហ្វ្រិកត្រូវបានបញ្ជូននៅពេលយប់ទៅស្តុកទុកនៅក្នុងខួរក្បាលម៉ាស៊ីនកុំព្យូទ័រស្ថិតក្នុងទីក្រុងសៀងហៃប្រទេសចិនតាមកាសែតលឺមុងដដែលទីក្រុងប៉េកាំងបានធ្វើចារកម្មលើទីស្នាក់ការសហភាពអាហ្វ្រិកប្រចាំទីក្រុងអាឌីសអាបេបាប្រទេសអេត
ចិនបានដឹងគ្រប់ព័ត៌មានទាំងអស់ទាំងព័ត៌មានរសើបនិងមិនរសើបសូមជម្រាបជូនថាចិនជាអ្នកចេញលួយសាងសង់ទីស្នាក់ការសហភាពអាហ្វ្រិកដែលបានដាក់ឲ្យដំណើរការក្នុងឆ្នាំ2012ហើយបើតាមកាសែតលំមងទីក្រុងប៉េកាំងបានធ្វើចារកម្មលើទីស្នាក់ការមួយនេះតាំងពីថ្ងៃបើកសម្ពោធដាក់ឲ្យប្រើប្រាស់មកម្ល៉េះ វត្តមានទីស្នាក់ការសហភាពអាហ្វ្រិកក្នុងទីក្រុងអាឌីសអាបេបាត្រូវបានគេចាត់ទុកជានិមិត្តរូបនៃកំណើនឥទ្ធិពលរបស់ចិននៅអាហ្វ្រិកនិងការដែលចិនទទួលបានធនធានធម្មជាតិនៅក្នុងទ្វីបអាហ្វ្រិកយ៉ាងណាក៏ដោយចិនតាមរយៈឯកអគ្គរដ្ឋទូតរបស់ខ្លួនប្រចាំសហភាពអាហ្វ្រិកលោកគួងវៃលីងបានចាត់ទុកអត្ថបទរបស់កាសែតលំមងថាជារឿងគួរឲ្យអស់សំណើចនិងមិនសមហេតុសមផលរួចបន្ថែមថាការចុះផ្សាយព័ត៌មានមួយនេះ មានគោលដៅដាក់គំនាបលើទំនាក់ទំនងរវាងចិននិងអាហ្វ្រិកទំនាក់ទំនងដែលលោកវៃលីងយល់ថាបាននាំមកនៅអត្ថប្រយោជន៍និងឱកាសយ៉ាងច្រើនហើយពលរដ្ឋអាហ្វ្រិកទូទៅមានការសប្បាយចិត្តខ្លាំងណាស់ចំណែកលោកប្រធានាធិបតីរ៉ូវ៉ាន់ដាពូលកាហ្កាមេដែលជាប្រធានផ្លាស់វេនសហភាពអាហ្វ្រិកបានប្រាប់ក្រុមអ្នកកាសែតនៅក្រោយបិទបញ្ចប់ជំនួបកម្ពុជាអាហ្វ្រិកលើកទី30ដែលបានបើកធ្វើពីថ្ងៃអាទិត្យដល់ថ្ងៃច័ន្ទទី
ដែលមានអ្នកធ្វើចារកម្មនៅពាសពេញពិភពលោក នៅថ្ងៃអង្គារនេះនៅក្រុងស៊ូធីមាត់សមុទ្រខ្មៅរុស្ស៊ីរុស្ស៊ីគឺខំប្រឹងប្រែងបញ្ចុះបញ្ចូលក្រុមអ្នកដំណាងនៃសង្គមស៊ីវិលនិងមជ្ឈដ្ឋាននយោបាយស៊ីរីឲ្យពុះពៀរជំនះលើការបែកបាក់ខ្វែងគំនិតគ្នាធ្ងន់ធ្ងរដោយសង្គ្រាមឆាបឆេះអស់ជាង 6 លោកស្តាហ្វានដឺមីស្តូរ៉ាប៉ុន្តែដំណាងខ្លះខាងភៀកគីប្រឆាំងស៊ីរីប្រកែកមិនមកចូលរួមនោះទេសូមស្ដាប់សេចក្តីរាយការណ៍របស់កៃជីយ៉ាសៅម៉ងដោយអភិវឌ្ឍមាននៃក្រុមប្រឆាំងធំធំនៃពួកគួតនិងនៃតំណាងបច្ចមលោកសមាជិកនៃកិច្ចសន្តិភាពស្ម័គ្រជាតិស៊ីរីចាត់ចែងដោយរុស្ស៊ីនៅបូរីរុំនៃស្ថានសូជីបានបើកការងារខ្លួនដោយយឺតពេលបន្តិចតាមប្រភពក្នុងភៀកគីប្រឆាំងពួកឧទាមខ្លះទោះបីបានធ្វើដំណើរដ
ដែលរួមទងជាតិផ្លូវការរបស់ស៊ីរីប៉ុន្តែគ្មានទេរូបទងជាតិដែលបង្កើតឡើងដោយភាគីប្រឆាំងតាំងពីជំនួសទើបចាប់ផ្ដើមឆាបឆេះជាង 6 ដែលជាបងឯកដំមមរបស់លោកបាសារអាល់អាសាដដែលមានការយល់ព្រមពីខាងក្រុងតេអេរ៉ង់និងក្រុងអង្ការ៉ាគូដៅសមាជគឺឈ្មោះទៅតាក់តែងឡើងជារដ្ឋធម្មនុញ្ញថ្មីសម្រាប់ប្រទេសស៊ីរីជាប្រធានបទដែលបានស្ថិតនៅទៅហើយក្នុងរង្វង់នៃការពិភាក្សាគ្មានផ្លែផ្កាអ្វីសោះការពិភាក្សាប្រហោះនឹងថ្ងៃសុខកន្លងទៅនៅក្នុងវិញ្ញាណក្រុមការឧបត្ថម្ភរបស់អង្ការសហប្រជាជាតិប្រទេសរុស្ស៊ីបានលេចចេញជាអ្នកដើរតួចម្បងក្នុងជំនួស
ในบ้านช่วยลูกอาสาเอาดำดำยกบ้านวิ่งได้ในเพื่อชาวในประเทศรัสเซียโดยสหการจึงมีอีรังหนึ่งตุกีบ้านชัดใจเอาประเทศในกรุงอัสตานารัตินิกาซัฟซันเจ้าก็โจจ่าได้บ้านล้อมเทือกการกำกัดหลังที่บุญน้ำมันสันติสุขในซีรีอันยันเอาบรรทุกบรรทอยพิพิธภัณฑ์ตั้งเรือสมรภูมิต้นแต่ มันต้อนช่วยกายปลายรัฐพอนี่เอาลงกลตำนัสรายนโยบายบานเตอร์มอกเลยการประกาศในกรมประชาสมทมหนึ่งผู้กลุ่มมันโจรวมขนงสมัยในกรงโซชีบันไทม์หรือประชาชนในกิจโจจากโรงเรียนตุ้มหนงจะมันเชื่ออมปีพิบโจจรอในตำนัสรายนโยบายเอาจุมรุนในซีรี
ជំនួសដែលតាំងពីឆ្នាំ2016មកបានផ្ដាច់ជីវិតមនុស្សអស់ជាង340,000នាក់ទៅហើយ តាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានឲ្យដឹងថានៅខាងឃ្លានេះអាជ្ញាធរបានឃុំខ្លួនសមាជិកសមាគមសុខាភិបាលទុគីប្របីនាក់ដែលបានថ្កោលទោសលើប្រតិបត្តិការយោធារបស់ក្រុងអង្ការ៉ាប្រឆាំងទៅនឹងក្រុមឧទាមគុកឌីស្ថានស៊ីរីរដ្ឋអាជ្ញាក្រុងអង្ការ៉ាបានចោទប្រកាន់ក្រុមសមាជិកសមាគមសុខាភិបាលនោះបន្ទាប់ពីពួកគេបានចេញសេចក្តីថ្លែងការណ៍មួយកាលពីសប្តាហ៍មុនដល់និយាយថាសង្គ្រាមគឺជាបញ្ហាសុខភាពសាធារណ
ថាភិបាលនេះថាជាអ្នកស្រឡាញ់ងប់ងល់និងភេរវៈជននៅក្នុងប្រទេសបារាំងស្ថានភាពសុខភាពសេដ្ឋកិច្ចបានប្រសើរឡើងក្នុងឆ្នាំ2017បើធៀបទៅនឹងឆ្នាំ2016តួលេខផ្សព្វផ្សាយដោយវិទ្យាស្ថានស្ថិតិនិងសិក្សាសេដ្ឋកិច្ចបានឲ្យដឹងនៅថ្ងៃអង្គារទី30មករានេះថាកំណើនសេដ្ឋកិច្ចក្នុងឆ្នាំ2017មានអត្រា 1.9% ទល់នឹង 1.1% ក្នុងឆ្នាំ2016 1.9% ជាកំណើនមួយដ៏ខ្ពស់ដែលបារាំងមិនធ្លាប់ទទួលបាននោះទេបើគិតតាំងពី6ឆ្នាំកន្លងទៅសូមស្ដាប់គុជគុនធីរ៉ាតួលេខនៃកំណើនសេដ្ឋកិច្ចបារាំងឆ្នាំ2017ចំនួន 1.9% ដែលវិទ្យាស្ថានស្ថិតិនិងសិក្សាសេដ្ឋកិច្ចជាតិហៅកាថាលីងសេបានចុះផ្សាយជាផ្លូវការថ្ងៃនេះគឺជាតួលេខមួយដោយដែលលីងសេនិងធនាគារបារាំងបានរំពឹងទុកនាពេលថ្មីៗកន្លងទៅតែលីងសេបានទទួលស្គាល់ថាគឺសន្ទុះកំណើនសេដ្ឋកិច្ចនៅត្រីមាសទី4លើសពីការគិតទុកដែលបានអនុញ្ញាតឲ្យមានកំណើនសេដ្ឋកិច្ច 1.9% សម្រាប់ពេញមួយឆ្នាំ2017នៅខាងរដ្ឋាភិបាលវិញច្បាប់ហិរញ្ញវត្ថុដែលទើបអនុម័តនាដំណាច់ឆ្នាំ2017បានប្រមាណមើលពីកំណើនសេដ្ឋកិច្ចក្នុងកម្រិតតែ 1.7% ប៉ុណ្ណោះសម្រាប់ឆ្នាំ2017តែនៅពេលនោះនេះឱកាសជួបពោឆ្នាំថ្មីឆ្នាំសកលលោករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរុយណូលឺមៀក៏បានប្រាប់ឲ្យដឹងផងដែរថាកំណើនសេដ្ឋកិច្ចអាចនឹងទទួលបានលើសពីការប្រមាណទុកតាមលីងសេកំណើនសេដ្ឋកិច្ចដែលទទួលបានសម្រាប់ឆ្នាំ2017បានមកពីកំណើនវិនិយោគរបស់រោងចក្រសហគ្រាសនិងពលរដ្ឋទូទៅក្នុងឆ្នាំ2017វិនិយោគរបស់រោងចក្រសហគ្រាសបានកើនឡើងចំនួន 4.3% ទល់នឹង 3.4% ក្នុងឆ្នាំ2016រីឯកំណើនវិនិយោគរបស់ពលរដ្ឋទូទៅវិញបានកើនឡើងចំនួន 5.1% ក្នុងឆ្នាំ2017ទល់នឹង 2.4% ក្នុងឆ្នាំ2016បន្ទាប់មកការចំណាយទិញរបស់របរប្រើប្រាស់និងសេវាផ្សេងផ្សេងបានកើនឡើងចំនួន 1.3% ក្នុងឆ្នាំ2017កត្តាបន្ទាប់ទៀតគឺកំណើននៃការនាំទំនិញបារាំងចេញទៅបរទេសដែលកើន 3.5% ក្នុងឆ្នាំ2017ទល់នឹង 1.9% ក្នុងឆ្នាំ2016ចំណែកការនាំចូលវិញក៏មានការកើនឡើងបន្តិចបន្តួចពោលពី 4.2% ក្នុងឆ្នាំ2016ទៅ 4.3% ក្នុងឆ្នាំ2017លីងសេបានសន្និដ្ឋានជារួមថាកំណើនសេដ្ឋកិច្ចបារាំងមានភាពរឹងមាំល្អនិងអាចប្រសើរថែមទៀតនៅឆ្នាំខាងមុខបើអ្វីៗនឹងមានដំណើរការដូចឆ្នាំ2017វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz ប្រិយមិត្តជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់នៅនីតិភារប្រចាំថ្ងៃរៀបចំជូនដោយសពិសីបន្តមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលមានបទអន្តរកម្មពីឈៀងបុប្ផាហើយក្រោយមកទៀតគឺជានីតិប្រវត្តិសាស្ត្រខ្មែររបស់វ៉ាន់ឌីកូននិងចុងបញ្ចប់គឺជានីតិបាត់ជូការដែលឈៀងបុប្ផានិយាយអំពីមរណភាពរបស់លោកសៀនពេញសែភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិសុយើងនារីត្រីនេះគឺលោកអ៊ូច័ន្ទរតអតីតតំណាងរាជគណៈបក្សសង្គ្រោះជាតិក្រោយការប្រកាសគណៈបក្សសិទ្ធិមនុស្សបានក្រោយពីការប្រកាសរំលាយគណៈបក្សសិទ្ធិមនុស្សរួចចេញពីឆាកនយោបាយនោះនៅថ្ងៃនេះសហស្ថាបនិកនៃគណៈបក្សសិទ្ធិមនុស្សគឺលោកអ៊ូច័ន្ទរតបានចេញមុខជំទាស់នឹងការរំលាយនេះដោយបន្ថែមថាវាគ្មានការចាំបាច់ណាមួយដែលគួរតែរំលាយនោះឡើយសម្រាប់លោកអ៊ូច័ន្ទរតគួរតែទុកគណៈបក្សសិទ្ធិមនុស្សដើម្បីជាគន្លឹះមួយសម្រាប់បន្តដំណើរនយោបាយក្នុងនាមជាបក្សប្រឆាំងនៅក្នុងប្រទេសកម្ពុជាតទៅនេះសូមស្ដាប់បទសម្ភាសន៍រវាងសពពិសីជាមួយនឹងលោកអ៊ូច័ន្ទរតដូចតទៅ
ច្បាប់ធម្មសូមជម្រាបសួរលោកអ៊ូចន្ទរតចា៎បាទជម្រាបសួរខ្ញុំសូមអរគុណលោកដែលបានចំណាយពេលវេលាចូលរួមនៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់វត្តឈុបារាំងអន្តរជាតិ AFE ដោយលោកបានជម្រាបស្រាប់ហើយថាគណៈបកសិទ្ធិមនុស្សដែលបង្កើតឡើងដោយលោកកឹមសុខាបានប្រកាសរំលាយដល់ខ្លួនឯងហើយការពីថ្ងៃទី28មករាការប្រកាសរំលាយគណៈបកសិទ្ធិមនុស្សដែលមានរូបសញ្ញាព្រះច័ន្ទពេញវងនេះត្រូវបានសម្រេចដោយកិច្ចប្រជុំគណៈកម
ដែលធ្លាប់ចូលរួមបង្កើតគណៈបក្សសិទ្ធិមនុស្សដានោះយល់យ៉ាងណាចំពោះការសម្រេចរំលីគណៈបក្សសិទ្ធិមនុស្សដល់ខ្លួនឯងនៅពេលនេះចា៎បាទខ្ញុំអត់បានជ្រាបពីការរំលីនេះទេរហូតដល់ពេលឃើញការបង្ហោះសារតាមមេសសិនជើប្រព័ន្ធមេសសិនជើគឺខ្ញុំការភ្ញាក់ផ្អើលដែរដោយសារខ្ញុំអត់បានដឹងហើយខ្ញុំអត់ជឿថាពីមូលហេតុអីដែលត្រូវរំលី គណៈបក្សសិទ្ធិមនុស្សទៅខ្លួនឯងនេះប៉ុន្តែខ្ញុំជឿជាក់ថាដោយសារមានការយល់ព្រមពីលោកប្រធានកម្មសិក្ខាទៅបានគណៈចន្ទ្រៃរបស់គណៈបក្សសិទ្ធិមនុស្សដែលនៅសេសសល់នឹងអាចសម្រេចចិត្តបានក្នុងការរំលាយតែមានឥដំសឿនសេរីជាប្រធាននោះ การรุมเลกณะปะสัตมนุนี้เติร์บานกัญญากรรมนวิชาดาเตยชีโกนเตรจบอร์มลุกกรรมสุขแห่อ้างทาคือตีมวยดำไปเป็นเจ้าปีจมฮอในการรูปรวมกล่าวสละกณะปะสังกูชีตายมวยกุดมันเมียนกาใบบาร์บอลเนี่ยประชีตปไตยลังเนี่ยชีนยมหายตีปีคือมันเฟอร์ตามเอาไว้ดากูประกวดอัดดาคือกลายปีการรุมเลกณะปะสังกูชีตอัดใบเนี่ยแต่รอกณะปะจ้าจ้าดิ้งคลุนนังตีใบคือการกรุบชันแต่ระบบประชีพรอดนังมันจ้าชนาชิงใบเลนเนี่ยดาวเนื้อจมวยกณะปะสังกูชีตตาลุก จันทร์วันยุ่งอย่างนี้ชมพูการเลือกลาดบักกัญญากรรมนวิชาในปีนี้จ้ะบักเชื่อบ้านเคยทราบแต่ออกนู่นได้ให้มีเนี่ยคลาปไทม์จราจรจริงหนึ่งตัวทีที่จิกายุ่งเคยจิยุบบอลรบบอลโลกเนี่ยดักนอมก็ได้เนี่ยจูรุมมันแตกก็ได้เพราะเอาไว้เด็กเข้มมือเคยเข้มทาเวียนเหมือนแมนจีเรื่องจิบบอลล็อตตี้ให้การประคำเอาอีมีการชื่อเจ้าก็ได้เอกได้เยียกเกี่ยวกับบางห้าง ในการเป็นมนุษย์มั่งยังอดมันชื่อเจ้าหรือคนนี้ดีอันนี้คือการบังคับเนี่ยเคยแบบนึงสำหรับเชื่อมเชื่อมเชื่อท่าวิอัตมีการจับใบนงการมีคณะปะสนุนตีบัดสั้นเชียร์เนี่ยขณะดักน้อมก็ได้จะกรรมชุนก็ได้เนี่ยความกระโดดเราก็ได้มีการชื่อเจ้าตะลือการดักน้อมระบบคณะปะสกุลจีดอันมีการชื่อเจ้าโครงการรวมอันนั้นตัวใบยืมบังคับก็ได้มันบังคับก็ได้เวียนนึก หลายนึกหายท่าเวียนนึกโครงการชื่อเจ้าหายท่าแต่บัดสั้นจีมีการรวมลีดำใบบังคับเอาไว้เหมือนเอาเนี่ยความตรอกได้เอาชนะดังนองได้ชื่อเจ้าแล้ววิจิกาบังคับดำใบชื่อเจ้าเอาจัดขึ้นเรียกว่าจะเข้มมือขึ้นให้ไม่ยังเทียบเชื่อมจะอยู่ท่าวิจิ จิตกาตกจรอกได้เนี่ยครับทางการในเรียกนะปะสติมนุษย์นี้คือไปดาวตัวมุกกับเอาเกิดปีเรื่องดาวถอยกล้อยฮักไปยุลทางอาอย่างนี้เนี่ยในนึกทรงสรอกได้เอกได้อาอย่างปลาปลาขณะปะนี้แต่ไปฟื้นเอาไปจีบร้อนนั่งใบและไปจัดเงี่ยมรกรอยเว้ยหรือจะไม่จะหมดเมียนกับนึกนึกจำเนื้อแบบนั่นเอง ขี้มชื่อเจ้าตะลืออาไว้แต่เต้าอาไว้แต่คอเพราะฉันยืนฟื้นกูอยู่บ่ายตรมเต้ายืนฟื้นอยู่บ่ายโดยต่อยตรมเต้ายืนชื่อเจ้าลึกเนี่ยจวนล้อแต่ไว้แต่เต้ามนุษย์ตาไม่มันบัดเป็นความดีขี้มเปรียบโดยเชี่ยอุติหอมนุษย์ได้กำปองตายแต่ทำไมมวยตะบานรุมเลี้ยไอ้ของข้อมนุษย์ต้องออกนุษย์ตะก่อสร้างแต่ทำไมนั่ง คลาดมนุษย์รถมารอแจกจ่าไว้จังรถแจกจ่าเจ้าลำลองแต่ลำไอ้มนุษย์นุ่งปรังไปก่อสร้างแจกไม่ได้กี่รุ่มเรียนหลังเวงขนมกลาดแต่สระน้ำมุ้ยเดลก่อสร้างลางอับบ้านจังรถมารอแจกจ่าต้องลีหายบาดอ่ะอันนั้นคือเรื่องมุ้ยได้เข้มกระทาหาดูเชียจุ่มรุ่นหรือก็ปองคอมมนุษย์ได้เหมือนมีนจุ่มเลยจืดแจกเอาปรังไป มันเข้มมันคอนโทรลกับนักบ้านนี่เองเข้มคอนโทรลตัวเลือกสไลพีบเข้มคือคอนโทรลตัวเลือกการเกิดระบบมนุษย์ตายจะปราบปรัสมนุษย์ตายจะปราบปรัสไลพีบในการเชื่อเรื่องระบบลุ่นแต่คลื่นมันจืดเจ๊ะอันนั้นวิจิตรก็ไม่ปรากฏมันไม่ประคองกอดเอาตรังตาตามอยู่นี่
มันแทนเตอร์มอนเชียนเตอร์สำหรับดมเล็กขณะปัสสติมรูดาครูนไอ้นี่ก็มีผ่องได้ติดประชุมขณะกรรมการมาติการเจนไตรนี่ชมจังเลยท่าตลกจันรอดเป็นบานโจรวมในขนมกิจประชุมนุดาเดตใช่และเชื่อมวัดดังเตอร์โดยเชื่อมจุ่มริมเนี่ยแต่เชื่อมวัดดังเตอร์เราหดตอนคืนโจรตอนสูงไปหายจันยิกัดไปเจาะการมีหายแบบเชื่อมบานชีริปีพอมีนี่พวกเชื่อมมันแมนเจียสมาชิก ระบบคณะปักษ์สนุกต่อตัวเตะตั้งปีชั่งปีปอนด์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 ปีปอน
ខ្ញុំអត់មានផ្ដាល់សញ្ញាមុនសោះនិយាយដល់ខ្លីទៅតើលោកចន្ទរតមានការសោកស្ដាយចំពោះការសម្រេចរំលាយគណៈបក្សសិទ្ធិមនុស្សនៅពេលនេះទេចា៎ខ្ញុំយល់ថាការរំលាយហើយវាជារឿងមួយហើយមានមតិជាច្រើនថាវាមិនអីធ្ងន់ធ្ងរទេហើយខ្ញុំមិនជាសោកស្ដាយអីទេត្រង់តែខ្ញុំយល់ថាវាមិនមានការចាំបាច់ត្រូវរំលាយអានេះជាទស្សនៈរបស់ខ្ញុំហើយប្រសិនជាទុកនៅទៅគ្រាន់តែជា កន្លែងមួយដែលអាចស្របច្បាប់ធ្វើឲ្យមនុស្សយល់ថាទោះបីយ៉ាងម៉េចក៏ដោយវានៅមានជំរកស្របច្បាប់មួយប៉ុន្តែសម្រាប់អ្នកណាដែលចង់ខ້ອຍៗឬមិនចង់ខ້ອຍៗអានឹងវាគួរតែទុកសម្រាប់ជាគន្លឹះមួយសម្រាប់បន្តដំណើរនយោបាយរបស់គណៈបព្វឆាំងឬដើម្បីជំរុញលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសហ្នឹងប៉ុន្តែពេលណានេះយើងពេចដូចកញ្ញាទៅមនោចាស់លោក មានសាសនានឹងដើម្បីឲ្យកុំធ្វើតាមគណៈបកកម្មាណាហើយខ្ញុំក៏មិនយល់ថាមិនដឹងតើតាគណៈបកកម្មាណាចង់ឲ្យយើងគណៈបកសិទ្ធិមនុស្សនឹងដើម្បីឲ្យមនុស្សរត់ទៅរកឬក៏គណៈបកកម្មាណាចង់ឲ្យយើងរំលាយទាំងគណៈបកសិទ្ធិមនុស្សនឹងទៀតអានេះយើងអត់ដឹងដូចគ្នាឯងលោកគណៈបកកម្មាណាលោកចង់ឲ្យរំលាយទាំងគណៈបកសិទ្ធិមនុស្សនឹងឲ្យចប់តែម្ដងទៅអានេះស្មារតីសង្គ្រោះជាតិនឹងវាកើតចេញពីគណៈបកសិទ្ធិមនុស្សន
reverse psychology อาจมันได้ยุ่งถ้าคุณถือตามกี้ตอนนี้อาจยังถือตามกี้แต่บางครูนี่ยังนะแต่มันตั้งแต่ตามกลุ่มโรคโรคจันทร์ตรวจในทั่วไปเชื่อมันต่อติดกลายเป็นเหมือนการประกาศรุ่มเรียกระดับปะสถิติมนุษย์นั้นก็เชื่อมันเป็นกลุ่มโรคทางหนึ่งจะถือเอาไว้เป็นต่อติดกลายเป็นการควบคุมจมรุ่นจะจัดเอาไว้ประทับบาปิจารณาเรื่องถือไม่เอาไว้เน้นขณะปะช่างมวยแต่มีหลักตะเพียบประกวดไปเจนมีประสิทธิภาพ ลงการพูดเจนกับลงการบอกชาวไทยลงการจมรุ่นกับที่พิจิตรไตในของประเทศก็ได้วิจิตรทอลจำนวนสัญญาปฏิจิตรเยอะให้บัตรสัญเชียร์ปัดมีนกับหน้าปะไปช่างนามุ้ยแต่มีนประสิทธิภาพเต้แต่มีหลักเพียบอาจพูดเจนช่วยกับหน้าปะคำนาเต้อันนั้นเวทผู้เอาปฏิจิตรทอยกลอยตัววิ่งเต้ แล้วให้จำกัดทัตุใบกันนะปะสุดมนุษย์นั้นก็ได้มนุษย์นั้นก็ได้มันแม่นที่เอาไว้เด็กชั้นเตาชื่อฟื้นท้าตอนแต่กันนะปะสุดมนุษย์นั้นนั้นเหมือนเชื่อมถือไอ้ปตอหรือมันปตอนั่นเองอันนี้สมัยเชื่อมปตอนี่หมกจับอารามศึกในสมราชบัตรตุลาการกัมพูลจุ่มเวงการเลือกเจ้าบันดังต่อบารมันโลกเอาตุลาการกัมพูลบอกไรเอาปีศึกในสมราชจุ่มเลกนะปะสังครุจิตตาโลกจันทร์วัดหนึ่งแอดโฟไวบันทิศจุ่มเวงเรื่องกันนะปะสังครุจิตนี่จ้าเชื่อมบันตุตุลสานี้
ចំពោះករណីរំលាយគណៈបកសង្គ្រោះជាតិសាខ្ញុំដាក់បណ្ដឹងតវ៉ាជាលើកទី2នេះក៏ដូចជាលើកទី1ដែរចង់ធ្វើម៉េចឲ្យតុលាការកំពូលលោកជំនុំជម្រះឡើងវិញករណីរំលាយគណៈបក ជាប់ជាមួយនឹងការដកសិទ្ធិរបស់បុគ្គលមរយដប់បីរូបខ្ញុំឃើញជាប្រជាពីតុលាការថាលោកបានផ្ញើលិខិតមកដល់គណៈបកហើយបានបាត់ប្រកាសសូមឲ្យគណៈបកដាក់សារណាដើម្បីការពារគណៈបកអានឹងជារឿងខុសគណៈបកសង្គ្រោះជាតិដែលមិនដាក់មេធាវីមិនដាក់ការការពារតតាំងតាមនីតិវិធីច្បាប់អានឹងជារឿងរបស់គណៈបកសង្គ្រោះជាតិនេះជាការឆ្លើយតបរបស់តុលាការពួកខ្ញុំបានពីយល់ថាការប្រធានគណៈបកមានលទ្ធភាពនឹងតតាំងទីដោយសារនៅពន្ធនាគារហើយការដែលផ្ដល់ព័ត
ច្បាប់ជាសកលផ្លូវការអាស័យឋាននឹងជាអាស័យឋានផ្លូវការដែលដាក់នៅក្រសួងមកទេដូច្នេះជារឿងរបស់គណៈបកសង្គ្រោះជាតិបញ្ហាសំខាន់មួយទៀតគឺភ្ជាប់ជាមួយនឹងសិទ្ធិបុគ្គល115រូបដែលលោកគាត់បានអញ្ជើញដោយតុលាការកំពូលទេដើម្បី ហើយតវ៉ាតាមនីតិវិធីច្បាប់វាស្របទៅតាមរដ្ឋធម្មនុញ្ញដែលគួរផ្ដល់សិទ្ធិការពារខ្លួនអានេះនៅតែជាបញ្ហាយុត្តិធម៌ដដែលសម្រាប់ខ្ញុំដូច្នេះអ្វីដែលខ្ញុំគិតថាខ្ញុំនឹងពិនិត្យនីតិវិធីច្បាប់ជាមួយនាយវិលរបស់ខ្ញុំហើយអាចនឹងដាក់បន្តទៀតទៅតុលាប្រកដីឬក៏តុលាកំពូលក្តី ក៏ប៉ុន្តែលោកមានសង្ឃឹមទេពីការស្នើសុំរបស់លោកឲ្យមានសិទ្ធិធ្វើនយោបាយឡើងវិញដោយមិននិយាយដល់អតីតគណៈបកសង្គ្រោះជាតិចា៎បើសិនជាខ្ញុំដាក់ត្រឹមតែការពិសិដ្ឋទៀនពិសិដ្ឋនយោបាយវិញនឹងខ្ញុំជឿថាមានសង្ឃឹមច្រើនជាងមុនព្រោះវាជាការឆ្លកល្វែងជាការចន្លោះហោរបស់តុលាការបើយើងតាមផលិតតាមអ្វីដែលកើតឡើងចា៎ដល់អពេលហើយនេះខ្ញុំសូមបញ្ចប់កិច្ចសម្ភាសន៍ត្រឹមតែប៉ុណ្ណេះហើយជាថ្មីម្ដង
ថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណជាលាព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃសម្រាប់រាត្រីនេះជាងមានបទអន្តរកម្មពីឈៀងបុផាជុំវិញតំណែងតំណងអាមេរិករុស្ស៊ីពីភាពចម្រូងចម្រាសក្នុងកិច្ចការងាររបស់ឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកជម្រាបសួរបុផាចាស់ជម្រាបសួរភារីជាបុផាក្រសួងហិរញ្ញវត្ថុអាមេរិកនៅអាទ្រាបថ្ងៃច័ន្ទម្សិលមិញបានបញ្ចេញបញ្ជីឈ្មោះមន្ត្រីនិងមហាសិទ្ធិរុស្ស៊ីដែលស្និទ្ធនឹងលោកពូទីនប្រធានាធិបតីរុស្ស៊ីនៅក្នុងក្របខ័ណ្ឌនៃការដាក់ទណ្ឌកម្មរបស់អាមេរិកទៅលើរុស្ស៊ីដែលអាមេរិកចោទប្រកាន់នៅក្នុងសំណុំរឿងអ៊ុយក្រែននិងការលូកដៃរបស់រុស្ស៊ីចូលក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2016យ៉ាងណាក៏ដោយក្រសួងហិរញ្ញវត្ថុអាមេរិកបានបញ្ជាក់ថាមន្ត្រីនិងមហាសិទ្ធិរុស្ស៊ីដែលជាប់ឈ្មោះនៅក្នុងបញ្ជីកាលពីថ្ងៃច័ន្ទហ្នឹងនឹងគ្មានជាប់ការដាក់ទណ្ឌកម្មថ្មីពីរដ្ឋាភិបាលអាមេរិកនោះទេជាប់ក្នុងបញ្ជីឈ្មោះប៉ុន្តែគ្មានរងទណ្ឌកម្មពីអាមេរិកតើនេះមានន័យយ៉ាងម៉េចទៅបុផាចាស់ភារីបន្ទាប់ពីធ្វើឲ្យគេរងចាំដោយអន្តរសាមកក្រសួងហិរញ្ញវត្ថុអាមេរិកគឺថាបានបញ្ចេញបញ្ជីឈ្មោះមន្ត្រីជាន់ខ្ពស់ហើយនឹងអ្នកមានមហាសាររុស្ស៊ីជាង200នាក់ដែលមានតាំងពីនាយករដ្ឋមន្ត្រីរុស្ស៊ីលោកមេតវីដេវហើយនឹងរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេហ្គៃឡាវ្រូវជាដើមក្រៅតែពីមន្ត្រីរដ្ឋាភិបាលនិងអ្នកនយោបាយចំនួន114នាក់គឺថានៅមានមហាសិទ្ធិរុស្ស៊ីដែលមានប្រាក់ចាប់ពី 1,000 លានដុល្លារឡើងទៅដែរដែលជាប់មានឈ្មោះនៅក្នុងបញ្ជីរបស់អាមេរិកនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួននៅប៉ុន្មានម៉ោងក្រោយចេញបញ្ជីឈ្មោះនេះគឺថាក្រសួងហិរញ្ញវត្ថុអាមេរិកបានបញ្ជាក់ថាមន្ត្រីជាន់ខ្ពស់ហើយនិងអ្នកជំនួយមហាសិទ្ធិរុស្ស៊ីជាប់នៅក្នុងបញ្ជីរបស់អាមេរិកពីថ្ងៃច័ន្ទហ្នឹងក៏ប៉ុន្តែមិនមែនមានន័យថាពួកគេនឹងជាប់រងការដាក់ទណ្ឌកម្មពីរដ្ឋបាលអាមេរិកឬមួយក៏បានធ្វើសកម្មភាពអាក្រក់ណាមួយនោះទេហើយក៏មិនមែនមានន័យថាពួកគេទាំងនោះឆ្លើយតបទៅនឹងលក្ខណ្ឌដាក់ទណ្ឌកម្មរបស់អាមេរិកដែរតាមក្រសួងសេដ្ឋកិច្ចអាមេរិកភារីគឺថាមន្ត្រីជាន់ខ្ពស់រុស្ស៊ីដែលមានតាំងពីនាយករដ្ឋមន្ត្រីហើយនិងរដ្ឋមន្ត្រីសឹងតែគ្រប់ក្រសួងរួមទាំងមហាសេដ្ឋីរុស្ស៊ីដល់ទៅ211រូបគឺថាត្រូវជាប់ឈ្មោះនៅក្នុងបញ្ជីខ្មៅរបស់អាមេរិកក៏ដោយសារតែពួកគេទាំងនោះមានទំនាក់ទំនងស្និទ្ធជិតឬក៏ឆ្ងាយជាមួយនឹងរបបដឹកនាំរបស់លោកពូទីនក្រសួងសេដ្ឋកិច្ចអាមេរិកបានបកស្រាយថាអាមេរិកបានធ្វើបញ្ជីឈ្មោះក៏ប៉ុន្តែមិនបានសម្រេចដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើកនេះនៅក្នុងហេតុផលថាច្បាប់ដាក់ទណ្ឌកម្មសេដ្ឋកិច្ចកន្លងទៅគឺថាបានផ្ដល់ផលរួចហើយនោះគឺថារដ្ឋាភិបាលបរទេសជាច្រើនបានលះបង់ចោលនូវគម្រោងលែងធ្វើជំនួញទិញអាវុធពីមហាសេដ្ឋីរុស្ស៊ីទៅតាមច្បាប់ដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់អាមេរិកកន្លងមកយ៉ាងណាក៏ដោយភារីទូបីជាមន្ត្រីហើយនឹងមហាសេដ្ឋីដែលជាប់មានឈ្មោះនៅក្នុងបញ្ជីរបស់អាមេរិកមិនបានរងនឹងការដាក់ទណ្ឌកម្មលើកនេះមែនក៏ប៉ុន្តែមានឈ្មោះនៅក្នុងបញ្ជីអាមេរិកភារីមានន័យថាពួកគេគឺអាចរងនឹងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចគ្រប់ពេលវេលាពីរដ្ឋបាលអាមេរិកគឺនឹងមិនអាចចូលទៅប្រើប្រាស់ទីផ្សារហិរញ្ញវត្ថុអន្តរជាតិបើសិនជានៅថ្ងៃណាមួយអាមេរិកបានសម្រេចដាក់ឈ្មោះពួកគេទៅក្នុងបញ្ជីដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់អាមេរិកនោះភារីឆ្ងល់ណាស់បុផាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំផ្ទាល់ធ្លាប់ប្រឆាំងថាលោកគ្មានជាប់ពាក់ព័ន្ធអីទៅនឹងរុស្ស៊ីនៅក្នុងរឿងបោះឆ្នោតប្រធានាធិបតីកន្លងមកទេប៉ុន្តែដាក់ទណ្ឌកម្មទៅលើរុស្ស៊ីទៅតាមច្បាប់ប្រឆាំងទៅនឹងការលូកដៃរបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតនៅឆ្នាំ2016
គឺមានន័យស្មើនឹងថាលោកដូណាល់ត្រាំនឹងកំពុងតែស្គាល់ថារុស្ស៊ីពិតជាបានលោកដៃជួយឲ្យលោកឈ្នះការបោះឆ្នោតប្រធានាធិបតីមែនទេបុប្ផាភារីលោកដូណាល់ត្រាំមិនដែលចង់ឲ្យមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចណាមួយទៅលើរុស្ស៊ីជាពិសេសទៅលោកប្រធានាធិបតីពូទីនដែលលោកផ្ទាល់ធ្លាប់បានសម្ដែងមានសមានចិត្តកោតសរសើរនឹងចង់ត្រឡប់ទៅជានាជាមួយវិញនោះទេ បញ្ជីឈ្មោះដែលក្រសួងសេដ្ឋកិច្ចអាមេរិកធ្វើនៅថ្ងៃច័ន្ទម្សិលមិញនេះគឺថាធ្វើឡើងដើម្បីបង្កកិច្ចតែប៉ុណ្ណោះគឺទៅតាមការតម្រូវរបស់ច្បាប់សិទ្ធិអាមេរិកជាក់ស្ដែងច្បាប់គឺថាបានតម្រូវឲ្យរដ្ឋបាលលោកដូណាល់ត្រាំនឹងធ្វើបញ្ជីឈ្មោះយ៉ាងយូរនៅថ្ងៃច័ន្ទក៏ប៉ុន្តែបញ្ជីរាជវង្សមន្ត្រីរុស្ស៊ីគឺថាត្រូវបានក្រសួងហិរញ្ញវត្ថុអាមេរិកបញ្ចេញឲ្យឃើញនៅតែប៉ុ
ខាងរដ្ឋការប៉ុនប៉ងមិនអោយមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើរុស្ស៊ីក៏ប៉ុន្តែនៅទីបំផុតលោកត្រូវតែបង្ខំចិត្តដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើមន្ត្រីរដ្ឋាភិបាលហើយនឹងមហាសិទ្ធិរុស្ស៊ីគឺទៅតាមការចង់បានរបស់សភាអាមេរិកដែលបានចោទទម្លាក់កំហុសរុស្ស៊ីនៅក្នុងសំណុំរឿងលៀបយកទឹកដីគ្រីមេរបស់អ៊ុយក្រែនហើយនឹងរឿងលោកដៃរបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីអា
trong đại toàn là cầm từ lựa rồi xí. Sắp khi Amrit cứ tháp bàn ăn ở mặt nơi chụp bạc mũi chung một hạng vì bảo hà tộc vinh tình năng sạc trời động vào Amrit tăng bị ạc cả đại toàn cầm. Nơi khai xảy hạt chẳng môn lục đồn là trang bàn cho hạt lịch hạt tiền tư tố đã ở ăn ở vật nơi chụp bạc ní đài tạm bật tới miễn khlâm xá đồng rơi ở rõ tạp bàn Amrit năng thua bình chí chung mũ nơi cổng mà hai sẽ thấy đã xin nhận បុផាតារុស៊ីប្រតិកម្មយ៉ាងម៉េចដែរទៅនឹងបញ្ជីឈ្មោះបង្កើតដោយរដ្ឋាភិបាលអាមេរិកហ្នឹងនៅក្រៅការចេញផ្សាយបញ្ជីក្រេមឡាំងគឺថាអ្នកនាំពាក្យរបស់វិមានប្រធានាធិបតីរុស៊ីភេរីបាននិយាយថារុស៊ីនឹងវិភាកសិក្សាលម្អិតទៅលើបញ្ជីឈ្មោះដែលអាមេរិកបង្កើតឡើងមុននឹងចាត់វិធានការតបណាមួយ មើលទៅភេរីមូស្គូនៅថ្ងៃនេះមិនប្រតិកម្មខ្លាំងក៏ដោយសារតែបញ្ជីឈ្មោះលោកនេះគឺគ្រាន់តែបញ្ជីរាជឈ្មោះតែគឺគ្មាននិយាយអំពីការដាក់តនកម្មសេដ្ឋកិច្ចថ្មីនោះទេយ៉ាងណាក៏ដោយអ្នកនាំពាក្យរបស់ក្រេមឡាំងដដែលនៅថ្ងៃម្សិលមិញធ្លាប់បានព្រមានរួចហើយថាបញ្ជីឈ្មោះដាក់តនកម្មសេដ្ឋកិច្ចណាមួយរបស់អាមេរិកគឺជាការប៉ុនប៉ងលុបដៃចូលរបស់អាមេរិកទៅក្នុងការបោះឆ្នោតប្រធានាធិបតីរុស្ស៊ីដែល
ហើយមហាសិទ្ធិដែលជិតស្និទ្ធខ្លាំងទៅនឹងលោកពូទីនគឺថាវ៉ាស៊ីនតោនក្រុងនឹងចង់ឲ្យមហាសិទ្ធិរុស្ស៊ីនឹងដកខ្លួនឃ្លាតឆ្ងាយចេញពីលោកពូទីនចង់ជ្រៀតជ្រែកលោកដៃកុំឲ្យលោកពូទីននឹងឈ្នះនៅក្នុងការបោះឆ្នោតប្រធានាធិបតីនាពេលខាងមុខអូភេរីសមអគុណជាមួយផាសម្រាប់បទអន្តរកម្មនៅរាត្រីនេះ ស្ដាប់វិទ្យុបារាំង AFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក កម្មវិធីនេះសហការឧបត្ថម្ភដោយកម្មប្រវិយុទ្ធជាផលិតផលធម្មជាតិ១០%រួមមានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្ត្រេសធ្វើឲ្យពិសារបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់ឆ្អឹងកម្មប្រវិយុទ្ធជាផលិតផលពេទ្យអំនិងខាន់ហ្វីរ៉ែលហើយចែកចាយដោយក្រុមហ៊ុន DKSH ហាងលក់ទំនិញ នឹងសាខាវិមានអាក្រិកចាប់ពីម៉ោង6ព្រឹកដល់ម៉ោង10យប់ផាកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនឹងជាកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សិនវិញយូលីងកាហ្វេដល់ម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ 011816122 និង 011816122 និង Baby Outlet សាខាទី3 ខាងត្បូងវិមានឯករាជ្យជាប់សាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជា មហាវិថីព្រះនរោត្តមចាប់បើកពីម៉ោង 6 ព្រឹកដល់ម៉ោង 10 យប់ Baby Outlet ជាហាងលក់ទំនិញគ្រប់ប្រភេទសម្រាប់ទារកកុមារនិងស្ត្រីមានផ្ទៃពោះ ISI Pam ផលិតផលសង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលី ISI Pam ជាប់ធនជានិរន្តរ៍ ISI Pam ផលិតផលរបស់ក្រុមហ៊ុន ISI Steel Bot Yoga លោកស៊ីនពេញសែស្ថាបនិកនិងជាប្រធានគណៈកម្មាធិការព្រំដែនកម្ពុជានៅក្នុងប្រទេសបារាំងដែលជាអ្នកតស៊ូខ្លាំងដើម្បីបុព្វហេតុព្រំដែនកម្ពុជាបានទទួលអនុជាកម្មកាលពីថ្ងៃទី23ខែមករាសប្តាហ៍មុនដោយរោគាពេទ្យក្នុងជំនុំអាយុ82ឆ្នាំ
នៅថ្ងៃច័ន្ទម្សិលមិញក្រុមគ្រួសាររបស់លោកបានរៀបចំពិធីបុណ្យបូជាសពលោកសៀនពេញសែដែលមានការចូលរួមពីមនុស្សជាច្រើនអ្នកដែលនៅក្នុងនោះផងដែរក៏មានក្រុមប្រឹក្សាសមាជិករបស់គណៈកម្មាធិការព្រំដែនកម្ពុជានៅក្នុងប្រទេសបារាំងនកវេសអាឡឺម៉ង់និងស្រាំរិចជាមកផាបានទៅយកព័ត៌មានផ្ទាល់នៅជាប្រធាននាយកក្រុងប៉ារីដូច្នេះសូមតាមដានស្ដាប់នៅបទជការនេះដោយតទៅ នៅជាបណ្ឋានសំពីញីសៀកម៉ាន់ទីក្រុងប៉ារីមនុស្សម្នាស្លៀកពាក់ខ្មៅតម្រង់ជួចចូលទៅក្នុងបន្ទប់ដែលនៅទីនោះមានតម្កល់សពលោកសៀនពេញសែលោកសៀនពេញសែស្ថិតនៅនឹងជាប្រធានគណៈកម្មាធិការព្រំដែនកម្ពុជានៅក្នុងប្រទេសបារាំងបានទទួលមរណភាពកាលពីថ្ងៃច័ន្ទសប្តាហ៍មុនដោយរោគគីពីតលោកស្រីសៀនណាលីប្អូនស្រីរបស់លោកសៀនពេញសែរំភើបចិត្តណាស់ដែលឃើញមនុស្សច្រើនកុះករចូលទៅគោរពវិញ្ញាណក្ខន្ធចុងក្រោយរបស
ខ្ញុំក៏ហ៊ានមកឆ្នាំប្រហែលជាតពីខែដែរណាហើយក៏មកលេងមួយម៉ាយមួយប៉ែតពីខែមកហើយក៏ទៅទៅទៀនខ្ញុំក៏យើងគ្នាមិនសូវដឹងកិច្ចការក៏ហ៊ានដល់ប៉ុណ្ណឹងខ្ញុំក៏ភ្ញាក់ដែរទៅក៏អត់សូវជាញ៉ៃណាក៏ក៏រំភើបដែរក្នុងគេផ្សារដែរខ្ញុំក៏រំភើបដែរគេផ្សារតែគាត់ជួយជឿគាត់ធ្វើរឿងព្រំដែនក៏តវ៉ាទៅខាងនេះខាងនោះអី ក្រៅតពីក្រុមគ្រួសារសាច់ញាតិនិងជាពិសេសកូនប្រុសយ៉ាងបីហើយនឹងកូនស្រីម្នាក់របស់លោកសៀនពេញសែអ្នកដែលទទួលរួមរំលឹកវិញ្ញាណក្ខន្ធចុងក្រោយរបស់សពលោកសៀនពេញសែមានសម្បូរទៅដោយមិត្តភក្តិនិងអ្នកដែលស្គាល់លោកសៀនពេញសែតាមរយៈសកម្មភាពតស៊ូមោះមុតរបស់លោកនៅក្នុងរឿងការពារព្រំដែនការពារអធិបតេយ្យភាពទឹកដីកម្ពុជាសម្រាប់លោកឌីការ៉េតអនុប្រធានគណៈកម្មាធិការព្រំដែនកម្ពុជា មរណភាពរបស់លោកសៀនពេញសែគឺជាការបាត់បង់បរិសុទ្ធដ៏ក្លាហាននិងស្មោះត្រង់ម្នាក់លោកសៀនពេញសែជាមនុស្សត្រឹមត្រូវស្វែងរកការចេះដឹងជាច្រើនហើយមានចរិតជាមនុស្សមានវិចារណញ្ញាណរកការសំហេតុសំផលជានិច្ចកាលធ្វើការជាមួយយើងនឹងក៏មិនដែលមានការលាក់លៀមឬមួយមានការបំផ្លើសនៅក្នុងឯកសារអីនៅក្នុងសេចក្តីក៏មិនដែលមានទេគាត់ជាមនុស្សម្នាក់ត្រង់សុចរិត អត់ចេះបំផ្លើសអីអត់ចេះនិយាយថាខូចទេអីហ្នឹងមិនដែរមិនដែរសោះគឺជាមនុស្សម្នាក់មានសិលធម៌ខ្ពស់ហើយមានចិត្តសប្បុរសគាត់ជឿទៅជួយអញច្រើនណាស់អើដល់ណាមានទុក្ខធុរៈអីប្រាប់គាត់គាត់ខ្លះណាស់នៅក្នុងនាមជាមិត្តរួមការងារនៅក្នុងគណៈកម្មាធិការការពារព្រំដែនតាំងតែពីថ្ងៃលើករូបរាងសមាគមមួយនេះនៅឆ្នាំ1994កើតសប្បុរសនៅក្នុងប្រទេសបារាំងលោកឌីការ៉េតទទួលស្គាល់ថារឿងការពារព្រំដែនប្រទេសកំណើតនេះគឺជាចំណុចចិ
កម្មហើយនឹងដែលសកម្មនឹងគឺគាត់ចាប់ដើមរៀបចំគេហៅថាផែនទីប្រគពសាសប្រហែលថាកាប់ទៅ geologic ពីកម្ពុជាដែរមិនដែលមាននរណាធ្វើទេពីមុនមកហើយគឺគាត់នឹងឲ្យចំណេះបដូចផ្ដើមរៀបចំឯកសាររៀបចំអីហ្នឹងគូផែនទីមានជំនួយអ្នកឯកទេសពីបារាំងទៅណាគឺជាផែនទីដែលប្រាប់អំពីធៀបនៅក្រោមដីសម្បមាណរបស់ប្រទេសកម្ពុជាអត់ដែលមានអ្នកណាធ្វើទេអត់ដែលមានទេគឺមានតែគាត់ដែលរៀបចំធ្វើមុនគេដែលគាត់ជាអ្នករៀបចំតាំងពីក្មេងចឹងមកអាយុប្រហែលជា30អីប៉ុណ្ណឹងមកនៅក្នុងរយៈពេល4 10ឆ្នាំបន្តមកទៀតតម្រងទាំងចេញផែនទីទាំង2ទាំង3ហ្នឹងក៏នៅតែជាមួយអាផែនទីហ្នឹងរាល់ថ្ងៃរាល់ពេលរាល់វេលាណាដូច្នេះហើយគឺក៏ភ័យណាស់នៅពេលដែលមានកិច្ចព្រមព្រៀងទីក្រុងប៉ារីស91រួចហើយហ្នឹងណាគាត់មើលទៅក្នុងកិច្ចព្រមព្រៀងហ្នឹងគឺឃើញថាឲ្យលុបណានៅស្ថិតសញ្ញាទាំងប៉ុន្មានហ្នឹងដែលតកតូននឹងបរិណាភិបទឹកដីតកតូននឹងសមុទ្រអីរបស់កម្ពុជាហ្នឹងណាឲ្យលុបចោលវិញទាំងអស់ពីព្រោះអ្នកដែលធ្វើកិច្ចស្ថិតសញ្ញានៅពេលនោះគឺជាធ្វើដោយខុសច្បាប់ខុសច្បាប់អន្តរជាតិផងហើយដោយអយុត្តិធម៌ជាខ្លាំងចំពោះដូចថាទឹកដីខ្មែរអនុសាវរីយ៍របស់លោកសៀនពេញសាគឺនៅតែដាក់ជាប់នៅក្នុងបេះដូងរបស់អ្នកដែលគោរពស្រឡាញ់លោកស្រីហោមនៅចាំមិនភ្លេចការតស៊ូរបស់លោកសៀនពេញសែដែលបើទោះបីជាមានវ័យជរាក្តីក៏នៅតែខំប្រឹងប្រែងចូលរួមនៅក្នុងបាតកម្មនានានៅទីក្រុងប៉ារីដើម្បីទាមទារឲ្យរដ្ឋាភិបាលកម្ពុជាប្រតិបត្តិប្រទេសបារាំងដែលជាប្រទេសហត្ថលេខីគ្រប់កិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីពេលគាត់ហួរលោកពេញសែនកាលណាមានបោះឆ្នោតមានស្អីមានអីវិញមកអីធំធំហ្នឹងណាគាត់នឹងសុបាយចិត្តហើយគាត់រំភើបណាដូចតែបោះឆ្នោតឆ្នាំ2013អញ្ចឹងគាត់ស្មានថាមានការផ្លាស់ប្ដូរហើយ
ដល់ថាហោះឥឡូវម្ដងថាយើងឈ្នះម្ដងថាយើងមិនឈ្នះយើងគាត់ខកចិត្តណាប៉ុន្តែយើងចេះថាលោកបងកុំអោយភ័យអីនៅតែតិចចិត្តដល់ចិត្តដល់មែនតើណាចិត្តសម្រេចបានដូចចិត្តយើងផងអានឹងធ្វើឲ្យគាត់មានកម្លាំង ក៏ទុនមិនក៏ដោយតែកណ្ណាយើងនិយាយពីសារលោកបងរសារលោកបងនឹងឥឡូវនឹងមានការប្រែប្រួលហើយអ្នកសុខស្បាយគេញាក់គេផ្អើលគេស្អីរឿងទឹកដីរបស់យើងអីចឹងណាធ្វើឲ្យគាត់សុខចិត្តហើយគាត់ថាថ្ងៃនេះនឹកទៅពីរឿងដីរឿងសុខរឿងស្អីរឿងអីចឹងចង់ឲ្យមានការផ្លាស់ប្ដូរអ្នកដែលគ្រប់ស្រឡាញ់លោកសៀនពេញសាយធ្វើដំណើរមកតាំងពីអឺរ៉ុបហើយនឹងសហរដ្ឋអាមេរិកកំពុងតែឈឺនៅសម្រាប់ទៅហើយ ខ្ញុំទៅជួបគាត់រត់ទៅជួបម្ដងណាអត់មានអីយាយរឿងអីសំខាន់ក៏ដៅអំពីរឿងនោះដែររឿងសុខសញ្ញាដែនកៃនឹងរឿងកោះត្រង់ផ្ដាំហើយផ្ដាំទៀតណាអូក្រេអាយបន្តទៅទៀតរឿងព្រះជាយើងបន្តទៅទៀតទៀមទៀតឲ្យយើងលុបអសិសញ្ញាចង្រៃអានឹងចោលឲ្យអស់ទៅតាម បានមកយ៉ាប់នៃវិស្សញ្ញាក្រុមរាជឆ្នាំ2020កសិមួយតាមតាមទៀតគៀនជាបានកសិមកវិញកសិបានយើងគំពងឆ្នាំនេះគំឈឺនេះនឹងមិនសឹងមិនរួចនៅផ្ដាំផ្ដឹងយឺតផ្ដឹងយឺតនឹងក្នុងបាល់គាត់ណាជួចចុះអត់មានល្បះតាទេគិតតែពីរឿងស្រុកគិតតែពីរឿងព្រំដែនគិតតែពីរឿងបរណាទេទឹកដីស្រុកកុំអោយបាត់មក ការកោតស្ញប់ស្ញែងវីរភាពរបស់លោកសៀនពេញសែគឺមាននៅក្នុងមាត់របស់អ្នកដែលខ្ញុំបានជួបសម្ភាសនៅក្នុងពិធីបុណ្យសពរបស់លោកសៀនពេញសែមរណភាពរបស់លោកសៀនពេញសែដែលជំនាញខាងផែនទីភូមិសាស្ត្រកម្ពុជាគឺជាការបាត់បង់និងគួរជាទីសោកស្ដាយរបស់អ្នកដែលស្គាល់និងជាពិសេសសម្រាប់គណៈកម្មាធិការព្រំដែនផ្ទាល់តែម្ដង ក៏ប៉ុន្តែសម្រាប់លោកតាន់ម៉ាន់កែវអគ្គលេខាធិការរបស់គណៈកម្មាធិការព្រំដែនកម្ពុជា លោកសៀនពេញសែបានលាចាក់លោកពិតមែនក៏ប៉ុន្តែលោកបានបន្សល់ទុកនឹងស្នាដៃឯកសារជាច្រើនសម្រាប់អ្នកដែលស្រឡាញ់ទឹកដីកម្ពុជាចំនួនក្រោយយកទៅប្រើប្រាស់ដើម្បីបន្តតវ៉ាទាមទារយកទឹកដីខ្មែរពីប្រទេសជិតខាងមកវិញលោកសៀនពេញសែគឺថាគាត់បានផ្ទេមរតករឿងព្រំដែននឹងមកឲ្យពួកយើងខ្ញុំថ្មីសកលក្រោយនោះគឺថាច្រើនណាស់បាទឯកសារយើងនាំគ្នាបោះពុំបោះអីយកផ្សាយ រហូតដល់សប្តាហ៍នេះនៅក្នុងស្រុកខ្មែរនឹងសភៅមួយទូមួយដែលថាខ្មែរកូនខ្មែរត្រូវតែដឹងពីរឿងព្រំដែននឹងយើងបានយកបោះពុំប្រហែលជាជាប់2000ក្បាលយកទៅចែកនៅស្រុកខ្មែររូបកាយរបស់លោកសៀនពេញសែរលីកបាត់ទៅមែននៅក្នុងអណ្ដាតភ្លើងរបស់បច្ឆាក៏ប៉ុន្តែគំនិតតស៊ូនឹងវីរភាពរបស់លោកគឺនៅតែមានជាប់ជានិច្ចនៅក្នុងក្រអៅបេះដូងរបស់អ្នកដែលគ្រប់ស្រឡាញ់លោក លោកសៀនពេញសែបានលាចាក់លោកទាំងនៅមិនទាន់បានសម្រេចតាមគោលបំណងនៅក្នុងរឿងទាមទារការពារព្រំដែនកម្ពុជាក៏ប៉ុន្តែលោកសៀនពេញសែបានលាចាក់លោកទាំងមែនគឺលោកបានបន្សល់ទុកនៅកេរ្តិ៍ឈ្មោះប្រពៃដែលគេគោរពស្រឡាញ់កោតសរសើរនៅក្នុងនាមជាវីរជនខ្មែរមួយរូបដែលចំណាយកម្លាំងហើយនៅពេលវេលាគឺដើម្បីបុព្វហេតុការពារព្រំដែនប្រទេសកម្ពុជា វិទ្យុបារាំងអន្តរជាតិ RFI 24ម៉ោងក្នុងមួយថ្ងៃផ្សាយជាភាសាខ្មែរពីម៉ោង7ព្រឹកដល់ម៉ោង8យប់និងផ្សាយជាភាសាបារាំងពីម៉ោង8យប់ដល់ម៉ោង7ព្រឹកប្រិមត្តជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFIនៅរាត្រីនេះបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអរគុណចំពោះភក្តីភាពនៃការតាមដានស្ដាប់របស់លោកលោកស្រីយើងកញ្ញាតាំងពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់ អរគុណដល់រ៉ូសាដែលគ្នាបានជួយបញ្ជាផ្នែកបច្ចេកទេស នេះពេលនេះខ្ញុំស៊ូសុភារីរួមនឹងសហការីទាំងអស់របស់វិទ្យុបារាំងអន្តរជាតិ AFE សូមជម្រាបលា